บ่าวอกคนชราบ่าวๆตูรเตสนี่ก็ชนไล่ยิงเคยทาຫມកដល់ផ្ទះលោកពូដែរកំពុងតែក្រពតេបតារះរះបបាក់វេទនានេះគឺមកដល់ហើយបបាវជូលទេសនិកជនក៏មិនតែផ្លូវរឿងបបាក់បន្តិចបងប្អូនជូលទេសនិកជនជនឲ្យកូនទាំងអស់មកណែបងបាទកូនខ្ញុំពីរប៉ុណ្ណឹងខោញឹមអូនមួយហើយចុះប្រពន្ធណាប្រពន្ធប្រពន្ធលេងគ្នាយូរហើយខ្ញុំនឹងទៅចោលវិញកោតទេម៉េចហើយថៃមិនដល់បាទហ្នឹងទេបើយើងធ្លាក់ខ្លួនជួយទៅចោលបាទអញ្ចឹងអី
tới tại ca đứa chương nó ca má vì mày cái phân con tha chóp cả ngày anh to tới dương cứ chạy cái lên này ba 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 cái ca chứ thôi ca đi thế cho con này chắc ở đây đây bung ca đứa chương nó ca đi ba chẳng ấy vô đây cứ cứ rung vô con mua vô đó ô chẳng ở con trai chứ bố phụ lực cả bố con thơ tự hiên cô tự hiên được bố ở đây thì nhóm thơ mà ná mẹ cả score thơ mà ná chứ cảm thì bị dùm nguồn bánh bột bột mắt thơm kìm mà người ta thơm tự hiên những cái ngại nhỉ nhóm ạ đá thóng nhóm ạ đá miền bố vật thóng ô chẳng bị bạc ạ miền bố vật thóng ba cho hỏi hai chai cháu ấy chai cháu ấy chai ô chẳng xua chẳng lưu thơ tự hiên đấy chẳng á nâng ạ trời lúc bánh tơ bốn trạm cổ bánh chẳng ạ sạp chẳng bạc lên chẳng ạ đây chẳng này นังบ่าวๆយើងឥឡូវគាត់ថាគាត់ពីកាយជើងសេវាគាត់នៅមានប្រើបានខ្លះៗដែរតែថាហ៊ានយកប្រព័ន្ធទេណានឹងយើងខ្ញុំស្រាប់ដល់តើនឹងគូណាពរចោលហីជឿតែបងអាយវាយគេពេកហីថាវាយគេប្រាប់ទៅវាយគេទៅបានគ្រត់ចោលហ្នឹងអូខ្ញុំមិនបានវាយទេខ្ញុំនិយាយតាមត្រង់សបត់ទៅវាយមិនកើតអូសង្កែធ្វើកាត់នឹងគ្រត់ចោលហ្នឹង ហ្នឹងថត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 
ายุ21ឆ្នាំហើយបងប្អូនទូរទស្សន៍អីអេស្អីគេអីគូម៉ែម៉ែស្អីគេអូទូរទស្សន៍សិកជនទូរទស្សន៍ទូរទស្សន៍បងអើយអញចង់ឲ្យរត់ឲ្យផុតផែនដីទេហាទូរទស្សន៍ហ៎ទូរទស្សន៍ទៅឲ្យទូរទស្សន៍សិកជនក៏ទូរទស្សន៍ទូរទស្សន៍សិកជនទូរទស្សន៍ហ៎អានឹងធ្វើតែចឹងមកហើយណាយាយនឹងធ្វើអានឹងយ៉ាប់មែនណានេះបងប្អូនបងប្អូនទូរទស្សន៍ក៏ទូរទស្សន៍ទេវិញទូរទស្សន៍បានទូរទស្សន៍ទូរទស្សន៍ហ៎អាទូរទស្សន៍សិកជននឹងគឺបងប្អូនបងប្អូនស្រីនេះជាកូនបងពូយ៉ាបងប្អូនហ្នឹងគឺអាយុ21ឆ្នាំហើយបងប្អូនយើងនេះក៏អាយុ21ឆ្នាំហើយជាមួយដែរបងម៉ាត់ធ្វើស្អីអត់ចេះហៅទេអត់ចេះនិយាយទេបាទអត់ចេះនិយាយទេកូនស្រីបើគាត់ហើយយូរ21ឆ្នាំហើយនឹងហើយកណាបើបានប្តីបើមើលទៅប៉ិនចៃអញ្ចឹងចប់ហើយរកប្តីមិនកើតមនុស្សហ្នឹងស្នាងនិយាយម្ដងមើលខ្ញុំចេះនិយាយសោះណាបាទបងប្អូនប្រិមត្តទូរទស្សន៍សនិកជនយើងមិនត្រឹមតែមានថៃវិកាអំបិលបច្ចេកស្គរខ្ទឹមពេជ្រខ្ទឹមក៏ដូចជាទឹកត្រីទឹកស្អ៊ីវទេយើងមានទាំងឆ្នាំពេទ្យទៀតបងប្អូនប្រិមត្តទូរទស្សន៍សនិកជនប្រសិនបើជារកប្រព័ន្ធឲ្យក៏មិនស្បែកដូចអំណោយទាំងអស់នេះដែរបងប្អូនប្រិមត្តទូរទស្សន៍សនិកជនណាបាទបាទហើយប្រព័ន្ធនឹងទៀតសោតបើសិនតែចង់ស្លាញ់គាត់ចូលអំណោយជាមួយគាត់បើឲ្យគាត់ទៅនៅជាមួយខ្ញុំសង្ឃឹមគាត់និយាយឲ្យមិនចឹងទេពូបាទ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 រឹកចឹងទៀតបើបងប្អូនម៉ាយម៉ាយណាចង់ស្លាញ់អីទៅអំណោយវិញអង្គអំណោយនឹងឬវិញខោអំណោយនឹងបើឲ្យគាត់ទៅនៅជាមួយអត់សង្ឃឹមទេបងប្អូនយើងចឹងទេពូ